Sốm và cùng một cánh nề tì plâu bịch. Tôi nhận được sự tạo đạo bởi mặt đại cập bộ ngã tạm đàn sát đạo với chú Cô-sa, FM 9.5.5 chế tư sở lãnh. Nơi bình phong đã nề tì plâu bịch bàn vờ tạo lọp giúp cho mùi nâng bởi mặt xa chế thăm mây bà đồng tiết. Đại nước ngày này, khi nhóm bát nơi bánh tố chú mùi nâng bà thiên nạp bót đại tệ tôn chú mùi nâng rô bia bàm giang đã bày ở đằng thà ta ca prai chật nút chế ca bích rư co mình bịch. Chúng tôi bắn to tiếng cứ tiện tôi cho một tí mũi ca project đại sọc tạm bà tay bà cứ chỉ ca đại chạy khấn đối với chân mình chạy. Cầm hân bạp này cứ chỉ ca khấn trong phương phương bạp to tại một đoàn. Mình mến khấn trong phương phó này phương bạp tế. Nghĩa chứ đại mình ca khôi chất cứ quát khôi chất đại xa ảm phương bạp rồi bỏ quát. Bạn ta mình mến trăm tại bà nó tế. Quát mình ca khôi chất sọc sống rên đại xa quát vô tha. Bù là hãy đại quát phương bạp mà đoàn hai bà đoàn tiết. Bù này xa nèm phương bạp. Bạn mình chốc được không nông mình ក្រោយពេលដែលលោកអាដាមបានធ្លាក់ក្នុងអំពើបាបដោយឆ្នេះការនោះក៏បាននាំឲ្យមនុស្សយើងធ្លាក់ក្នុងអំពើបាបដោយគាត់ហើយក៏នៅតែនាំយើងឲ្យចង់ប្រព្រឹត្តអំពើបាបដែរមនុស្សមួយចំនួនខឹងមកពីមានអតីតដឹងពីអំពើបាបរបស់ខ្លួនអ្វីដែលមនុស្សបែបនេះចង់ធ្វើនោះគឺលាក់បាំងអំពើបាបរបស់ខ្លួនហើយក៏ព្យាយាមបញ្ចុះបញ្ចូលអតីតឲ្យធ្វើដោយខ្លួនដែរមនុស្សបែបនេះមានលក្ខណៈដូចជាស្ដេចសូលដែលទ្រង់គ្រាន់តែចង់ឲ្
cót nâng mình bằng cát ở mình cầm hằng đời xa miền ở đất tây đăng thà khuôn bằng phần phương bạp nội tế bằng tay ca prai chất đọc bằng cót nâng bằng cát ở mình cầm hằng trong phương hằng phương bạp tỏa khuôn tại mặt đồng hai đứa chân hãy bàn chí sử vẹo bố yếu rõ bì ca prai chất đọc bằng cót thà chỉ ca miền chất chư chả trong mối tí bí ca miền chất cao khlạc ca prui chất đại sọp tam prai ở tây bria cư chỉ ca chê cổ rụp rơi châm bạch hai ca ní miền tay chung phương ảnh đại cao khlạc bởi ảm chạp bằng Prasan ba bokol mne akot khlai tae mnu nu kwot kron tae pruoy chet chompu ampeu bab robos khluon tha vie nang pah poa da neak datai ponoh dai ni mien nei tha kwot mun tetua skoa tha ampeu bab robos kwot keu chi ampeu dai toas prachang nang prachea mchah lai patae chompu bokol dai kaot khlai prachea mchah veng kwot nang mien ka pruoy chet chompu ampeu bab robos khluon pruoh kwot yol khoeng tha pe dai kwot praprat ampeu bab keu kwot ban praprat toas nang preah do borisot hai neu pe dai haora nathan ban prom mien sdaich david អំពីអំពើបាបរបស់ទ្រង់នោះទ្រង់បានមានប្រាប់បន្ទូលតបថាយើងបានធ្វើបាបនឹងព្រះយេហូវ៉ាហើយស្ដេចដាវីតបានជួលយ៉ាងច្បាស់ថាអំពើបាបរបស់ទ្រង់គឺជាទង្វើដែលទាស់នឹងព្រះជាម្ចាស់ប្រសិនបើលោកអ្នកកំពុងតែព្យាយាមវែកញែករវាងការប្រែចិត្តដល់ព្រះប្រកាសនិងការប្រែចិត្តខ្លាញ់ខ្លាយនោះសម្ដួលដល់ល្អមួយដែលលោកអ្នកគួរតែសួរនោះគឺតើបុគ្គលនោះខូចចិត្តដោយសារគាត់ធ្វើបាបទាស់នឹងព្រះជាម្ចាស់ឬក៏គាត់ខូចចិត្
ឺគាត់កំពុងតែប្រែចិត្តក្នុងរបៀបដែលបង្ហាញថាគាត់ក៏ខ្លាចប្រជាម្ចាស់ឬក៏គាត់កំពុងតែព្យាយាមលាក់បាំងអំពើបាបរបស់ខ្លួនព្រោះខ្លាចលោកីនេះចំណែកចំណុចទី3ការទន្ទឹងមើលផ្លូវអត្ថន័យដើមនៃពាក្យនេះក្នុងភាសាក្រិកគឺជាការបង្ហាញថាបុគ្គលដែលបានកែប្រែដល់ពិតនិងចង់ទទួលការអត់ទោសបាបពិតមែនពួកគាត់យល់ឃើញថាអំពើបាបរបស់ខ្លួនបានធ្វើឲ្យមានការបែកបាក់ទំនាក់ទំនងហើយពួកគាត់ចង់ស្ដារទំនាក់ទំនងនោះឡើងវិញការដែលគាត់ចង់ស្ដារទំនាក់ទំនងឡើងវិញគឺមិនមែនគ្រាន់តែចង់ឲ្យអ្វីៗគ្រប់យ៉ាងបានត្រឡប់ដូចដើមវិញប៉ុណ្ណោះទេគឺគាត់ចង់ឲ្យវាល្អជាងមុនទៅទៀតនេះគឺជាការពណ៌នាអំពីបុគ្គលដែលចង់បានការផ្សះផ្សាដែលកើតឡើងតែតាមរយៈការអត់ទោសការប្រយុទ្ធចិត្តដែលស្របតាមព្រះអតីតព្រះជាម្ចាស់គឺជាការចង់ឲ្យទទួលការអត់ទោសហើយក៏ជាការពង្រឹងទំនាក់ទំនងផងដែរសាវកពលបានប្រាប់ក្រុមជំនុំករុនថោសថាចិត្តយើងខ្ញុំបានទូលាយឡើងព្រោះពួកគាត់ស្រឡាញ់សាវកពលហើយក៏ចង់មានទំនាក់ទំនងខាងឯវិញ្ញាណឡើងវិញដែរការប្រាថ្នាចង់បានការរួបរួមតាមរយៈការអត់ទោសគឺជាចំណុចដែលបានបង្ហាញអំពីការប្រែចិត្តដ៏ប្រពៃប្រកបអត្ថបទនេះគឺដកស្រង់ចេញពី phleupit.com សូមអរគុណលោកអ្នកនាងដែលបានតាមដានស្ដាប់ជាមួយនឹងនីតិភ្លឺពិតនីតិភ្លឺពិតនឹងវិលជួបជាមួយនឹងប្រិយមិត្តនៅពេលក្រោយទៀតគណៈពេលនេះវត្តមានខ្ញុំបាទចន្ទាសូមអរគុណសូមព្រះប្រទានពរព្រះគម្ពីរយូហានជំពូក14ខ6ព្រះយេស៊ូវមានបន្ទូលទៅគាត់ថាខ្ញុំនឹងហើយជាផ្លូវជាសេចក្តីពិតនិងជាជីវិតគ្មាននរណាម្នាក់អាចទៅកាន់ព្រះបិតាបានឡើយលើកលែងតែទៅតាមរយៈខ្ញុំមិនដ ਾਇ មើលឃើញព្រោះទ្រង់ជាគួរនឹងសម្រាប់ព្រះ